ឧបករណ៍បំពងសម្លេង 8 គ្រឿងត្រូវបានប្រគល់ជូនក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាទាំង 8 ក្រុងស្រុកក្នុងខេត្តស្វាយរៀងព័ត៌មាននេះឧបត្ថម្ភដោយ Lại chơi nghiệm thuyền mù dương khiếm miền cút cung thuyền mù đã y nộp nhôm thuyền rụt thuyền sư vật tập hiếp nâng bỏ ọp sang cái giày miền mô tơ thuyền mù nâng mô tơ thuyền bỏng xâm rạp bỏ ra miền bật thám xôn tâm nẹ tâm nón bỏ bỏ xôn đập mùi nâng xôn hốc sập bầm buồn bì rôi mập hấy mùi rôi bầm bầy ឯកឧត្តមតូចពូលីវ៉ាសមាជិកអចិន្ត្រៃយ៍គណៈកម្មការគណៈបកប្រជាជនកម្ពុជាខេត្តស្វាយរៀងអនុប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តស្វាយរៀងតំណាងឯកឧត្តមឌីវិជាសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជាអនុប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកចុះមូលដ្ឋានខេត្តស្វាយរៀងបានអញ្ជើញប្រគល់គ្រឿងឧបករណ៍បំពងសម្លេងចំនួន 8 គ្រឿងជូនដល់ក្រុមការងារយុវជនគណៈបកប្រជាជនទាំង 8 ក្រុងស្រុកក្នុងខេត្តស្វាយរៀង ដើម្បីចាក់ឃោសនារោគសម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 5ឆ្នាំ 2022ដែលជាអំណោយរបស់អាយដាមឌីវិជាសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជាអនុប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកចុះមូលដ្ឋានខេត្តស្វាយរៀង Lại chơi nghiệm thuyền mù dương khiếm miền cút cung thuyền mù đã y nộp nhôm thuyền rụt thuyền sư vật tập hiếp nâng bỏ ọp sang cái giày miền mô tơ thuyền mù nâng mô tơ thuyền bỏng xâm rạp bỏ ra miền bật thám xôn tâm nẹ tâm nón bỏ bỏ xôn đập mùi nâng xôn hốc sập bầm buồn bì rôi mập hấy mùi rôi bầm bầy.